ម្ដងឡើងឡើយកូនទៅកូននិយាយមិនទៅថាកូននេះស្រឡាញ់នីសាដែរឬក៏អត់បានស្រឡាញ់ណាស់អាចជួយនីសាវិញតើបានកែចិត្តកែគំនិតហើយនៅកូនសុំមិនឆ្លៃបានទីលោកប៉ាប៉ាចង់លឺណាថាព្រមទទួលរិទ្ធដែរឬក៏អត់គួរតែបាននិយាយចេញមកហើយព្រោះបានកាន់ទុកក្នុងចិត្តដោយសារអ្នកណាទៅដែលអស់រយៈពេល2ឆ្នាំនោះម៉េអ្នកកូនតែមិនមកទីណាកូនណាវាមិនប្រាកដសោះព្រមទទួលគេហើយរិទ្ធនឹងចាប្រមលប៉ាបានអញ្ចឹងមានត្រៀមចំពិធីបានឆាប់ឆាប់ប្រប៉ាណាចង់ឃើញមុខចាញ ريب ការជាមួយនឹងមេការិតនោះណែក្រែងពួកយើងនេះបានទទួលដំណឹងថាមេការិតនោះបានស្លាប់បាត់ទៅហើយនោះហេគឺសត្វតាជាល្បិចរបស់លោកអ៊ំតែទាំងអស់នឹងឯងខ្ញុំក៏ទៅតែដឹងមុននេះដែរតែបានជាហើយអ្នកទាំងអស់គ្នាមកនិយាយប្រាប់ព្រោះក៏ហួចចិត្តដល់ទីបំផុតទៅនីសាគេតែកាយចិត្តអីបែបនេះទៅហើយគំនិតគិតរឿងគេអីគិតរឿងយើងវិញតែល្អជាងអីណែហើយពីអ្នកនឹងអ្នកស្អីស្អីជាមួយគ្នាតាមែនទេខ្ញុំណាត្រៀមនឹងបកស្រាយជាយូរយារមកហើយថាតើតានេះខ្ញុំក៏មានព័ត៌មានមួយដែលត្រូវប្រកាសឲ្យអ្នកទាំងអស់គ្នាបានដឹងនោះខ្ញុំនេះណាក៏ជិបជប់ពីជាមួយនឹងអាស្រោះហើយអេហើយស្អីគេនេះតើកើតឡើងតាំងពីពេលណាមកដែរតើគេយូរហើយតាំងពីអស់សង្ឃឹមជាមួយនឹងនីសាម្ល៉េះហេអាទូមិនជួយឲ្យមិនឈរដល់ណាទៀតហ្នឹងមិនក៏មិនអង្គុយមកណែវាដូចជាមិនគួរជាសោះហ្នឹងថានីសាបាយជាទៅរើសយកមេការរិទ្ធម្នាក់នោះក្រែងពូថាស្អប់ព្រឹកល្ងាចនោះអីអើយហេតុអីបានជាគេមើលមិនឃើញខ្ញុំណាអើយបានហើយមនុស្សជើងណាដូចវាស្នាមិនឃើញនោះទេត្រៀមខ្លួនចាំទៅចូលរួមពិធីការរបស់ពួកគេទៅបានហើយហើយរងចាំឈឺចាប់តោះក៏វាគ្មានប្រយោជន៍ស្អីដែរអ្នកដែលខំបែរជាមិនកើតហើយតើកើតមនុស្សឯណាផ្សេងទៅវិញហ្នឹងហើយលបងតួឯងរីម៉ាណាក៏នៅទំនេរដែរមើលគិតគួរឆាប់ឆាប់ទៅអូយសំតោះជួយមិនបានទេចាអត់បានហើយនំគ្នាញ៉ាំទៅញ៉ាំទៅអូខេញ៉ាំឲ្យលឿនទៅខ្ញុំជាអ្នកចាប់ជូនអស្ចារ្យពីដូចឆ្ងាញ់ទៀតទៀតទៅទៅណាមានចាំមកតរបស់ខ្ញុំទៅដែលអានិតស្មាត់ស្មងសន្យាទៅចុងលែងខំទៀតឡើយសូមដល់អរគុណដល់អរគុណសាងរបានខ្លាំងណាប់ព្រលឹងចាញ់ហើយស្នេហ៍ប្រើលែងខំបេះនឹងមួយនឹងទន្ទឹងរង់ចាំសូមចាញ់គ្រប់យ៉ាងឲ្យតែបងវិញមកក្នុងពេលនេះសូមរយចិត្តទៅទៅល
ំបងបាត់ចោលកំរោកិនក្លេរឿងដែលហួងត្រូវចប់ប្រែគ្រប់សពបដងថ្មីនៅវ័យកាហចិត្តស្អប់ចាគឺសង្ហាហើយសំជាទេវបុត្ររបស់កូនឌីសាខ្លាំងណាស់ក៏ប៉ុន្តែនៅមិនទាន់ឃើញឈុតរបស់កូនកមុំនៅឡើយទីនីសាមានស្រស់ស្អាតស្រស់ទៅហើយតូយ៉ាណាក៏ខ្ញុំមិនអាចប្រៀបស្មើជាមួយនឹងកូនកមុំបានដែរតើប្រៀបមិនស្មើយ៉ាងម៉េចទៀតទៅនេះណាជិតខ្លាចទៅជាស្វាមីរបស់នីសាហើយស្អាតណាស់កូនមកមកកូនមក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 ឈរទន្ទឹមគ្នាទៅកូនឈរទន្ទឹមគ្នាទៅមើលចុះតើមានគូឯណាដែលស័ក្តិសមជាមួយគូនេះទៀតទៅណណែមែនហើយក្រែងប្រាប់មកថាមានពាក្យមួយម៉ាត់ចង់និយាយប្រាប់កូនរត់នោះអីឥឡូវនេះគូតែនិយាយចេញមកចាគឺនិយាយទៅតាំងពេលនេះយើងនៅស្ងាត់ស្ងាត់តែ3នាក់មានពាក្យអ្វីដែលចង់និយាយប្រាប់ខ្ញុំទេគូតែនិយាយចេញមកអស់មកព្រោះអ្វីដែលខ្ញុំចង់និយាយប្រាប់នោះខ្ញុំបានសារភាពអស់ហើយចាគឺខ្ញុំចង់សុំទោសលោកសុំទោសគ្រប់យ៉ាងនៅអ្វីដែលនាងខ្ញុំបានធ្វើទៅនឹងលោកកាលពីកន្លងមកនីសាទៅរំលឹកពីរឿងចាស់ពីមុនធ្វើអីទៀតខ្ញុំមិនបានចាំទុកក្នុងចិត្តនោះទេនៅប្រើពាក្យលោកពាក្យនាយដល់ណាទៀតទៅចង់លឺណាស់ពាក្យថាបងហើយក៏រត់ថាបងមកមកទៅកូននេះម៉ែមិនគិតថាបងខំចិត្តខ្ញុំពេកទេចាចង់លឺណាស់ថានីសានិយាយពាក្យនេះព្រោះដែរឬក៏អត់ម៉ែវាពិបាកនឹងនិយាយចេញមកណាចាំថ្ងៃក្រោយចុះម៉ែបើអញ្ចឹងកូនរត់ណោះគួរទៅហៅប្អូនថាអូនមកមកទៅដើម្បីជាការចាប់ផ្ដើមនៃពាក្យដ៏ពិរោះនេះបងស្រឡាញ់អូនខ្លាំងណាស់អូននីសាបងរិតមីម៉ែក៏ពឹងនៅជាមួយយើងណាដឹងហើយអ្វីដែលម៉ែចង់បាននោះដំណក់ទៅភ្នែកទៅសោកសង្វាយជាសាឯងស្នេហ៍កំហុសខ្លួនឯងគ្មានពាក្យនឹងថ្លែងតបស្រាប់តែភ្នែកលោកវិចារយ៉ាបងជួយតបនេះកុំលេងដៃអស្ចារព្រោះខ្ញុំនៅមិនទាន់ស្ពតនៅឡើយទេគួរចង់សើចដល់ចេះបើកឡានតែបាយខ្ញុំចេះជិះកង់ទៅវិញខំធាក់បន្តិចទៅបងដល់តាមឡើងហត់ទៅហើយណែខំទុកខ្លួនឯងទៅណាបងលែងហើយណានេះបងនេះអត់បាត់ចលៃដៃអញ្ចឹងជួយផងជួយផងអូយ៉ាអូយ៉ាយ៉ាមិនហៅអូនតាមកមកជួយបងអីទៅខំទេរលាប់បាយទៀតអស់ហើយគឺចង់ធ្វើឲ្យអូនខឹងណាហេតុអីក៏មិនកាច់ឆ្នាំដូចមុនទៀតទៅ
បងមិនចង់ឲ្យអូនស្រូតបែបនឹងរហូតទេ